ដើម្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណការដែលយើងយល់ឃើញថាអ្នករកស៊ីសុទ្ធតែជាមនុស្សខូចឬក៏អ្នករកស៊ីទាល់តែកុហកបានអាចរកស៊ីបានតើគំនិតនឹងជាគំនិតត្រឹមត្រូវឬក៏ជាគំនិតមិនត្រឹមត្រូវខ្ញុំមិនដឹងថាបងប្អូនចង់និយាយពីភាពត្រឹមត្រូវនឹងជាភាពត្រឹមត្រូវមួយដែលត្រូវបានកំណត់ដោយនរណាទេពីព្រោះបើយើងនិយាយអំពីភាពត្រឹមត្រូវខ្លះនិងភាពមិនត្រឹមត្រូវខ្លះបើសិនជាគេមិនទាន់បានបញ្ញត្តិជាច្បាប់វានៅតែជាអ្វីដែលគេអាចធ្វើទៅបានដោយមិនចាត់ទុកថាជាការខុសបទល្មើសនៅក្នុងសង្គមមួយដែលគេអាចដាក់ទោសទណ្ឌបានលុះត្រាតែបទល្មើសនោះឬក៏អំពើនោះត្រូវបានបញ្ញត្តិនៅក្នុងច្បាប់បើអំពើនោះអត់បានបញ្ញត្តិនៅក្នុងច្បាប់ទេគឺវាមិនមែនជាបទល្មើសទេឥឡូវបើយើងនិយាយពីភាពត្រឹមត្រូវឬភាពមិនត្រឹមត្រូវនៅក្នុងការរកស៊ីខ្ញុំក៏មិនដឹងថាបងប្អូនចង់យកអ្វីមកវាស់ឬក៏ឆ្លោះបញ្ចាំងថាត្រឹមត្រូវឬមិនត្រឹមត្រូវនោះដែរបើយើងនិយាយថាតើអ្នករកស៊ីអ្នករកស៊ីលាក់ទេលាក់អ្នករកស៊ីលាក់អ្នករកស៊ីគេលាក់នៅរឿងពិតឬយើងហៅថារក្សានៅការពិតបើយើងនិយាយអំពីកម្រិតនៃការរកស៊ីដែលត្រឹមត្រូវយើងមិននិយាយអំពីការរកស៊ីរបស់មនុស្សខូចការរកស៊ីរបស់មនុស្សខូចគឺថាគាត់លួចគាត់បន្លំគាត់បញ្ឆោតគាត់បង្វក់គាត់កុហកគាត់បំប៉ោងគាត់អួតក្នុងចេតនាមួយចង់ឲ្យគេទីញរបស់ខ្លួនបន្ទាប់ពីការទិញទៅប្រសិទ្ធភាពប្រសិទ្ធផលលទ្ធផលយ៉ាងម៉េចយ៉ាងណានោះគឺអត់បារម្ភអត់ខ្វល់អីទេគឺគាត់បិទផ្លូវដើរនេះគឺជាគំនិតឬចេតនារបស់អ្នករកស៊ីខូចដល់អ្នករកស៊ីត្រឹមត្រូវគេមិនលួចគេមិនបន្លំគេមិនបឆោតគេមិនកុហកគេមិនបោកប្រាស់ទេប៉ុន្តែគេក៏ជាអ្នកដែលលាក់នៅរឿងពិតដែរលាក់នៅរឿងពិតលាក់នៅដំណើរការលាក់នៅកិច្ចការកិច្ចការងារមួយចំនួនគេលាក់ចឹងបើបងប្អូនយល់ថាការលាក់នឹងជារឿងខុសច្បាប់អាហ្នឹងក៏ជាការយល់ឃើញរបស់បងប្អូនទៅការលាក់ហ្នឹងគឺជាការរក្សានៃការពិតឬក៏រក្សានៃការសម្ងាត់ហ្នឹងណាចឹងបើយើងនិយាយអំពីអ្នកជំនួញទុច្ចរិតអាហ្នឹងដឹងថាខូចហើយព្រោះលួចបន្លំបោកបញ្ឆោតកឹបកេងប្រវ័ញ្ចក្នុងចេតនាមួយចង់បានផលប្រយោជន៍ពីអ្នកដទៃដោយមិនចាំបាច់ឬមិនខ្វល់អំពីផលប្រយោជន៍របស់អ្នកដទៃមិនខ្វល់ពីផលប៉ះពាល់មិនខ្វល់ពីអ្វីទាំងអស់ប៉ុន្តែបើយើងនិយាយអំពីអ្នករកស៊ីដែលសុចរិតគឺអ្នករកស៊ីនោះទៅត្រូវតែមានចំណុចលាក់ឥឡូវមិនលាក់ម៉េចមិនលាក់ការសម្ងាត់ម៉េចគេមិនត្រឹមតែលាក់ការសម្ងាត់ទេគេថែមទាំងទៅរកច្បាប់ឲ្យមកការពារអ្វីដែលគេលាក់នឹងទៀតផងដូចគេរកឃើញរូបមន្តអ្វីមួយគេរក្សាការសម្ងាត់គេឲ្យច្បាប់ឬរដ្ឋាភិបាលឬក្រសួងដែលពាក់ព័ន្ធជួយការពារនិងរក្សាការសម្ងាត់របស់គេទៀតផងតើបងប្អូនយល់ថានឹងខុសទេបើបងប្អូនយល់ថាអាការលាក់ការសម្ងាត់នៃការរកស៊ីនឹងជាការខុសនោះគឺជាការគិតរបស់បងប្អូនឬក៏ជាការយល់ឃើញរបស់បងប្អូនប៉ុន្តែបងប្អូនតោងយល់ថាបើយើងនិយាយអំពីការលាក់វិញតើនៅលើលោកនឹងអ្នកណាមិនលាក់តើអ្នកណាមិនលាក់ប្តីលាក់ប្រពន្ធប្រពន្ធលាក់ប្តីលាក់ទេលាក់អត់មានអ្នកណាម្នាក់ដែលអត់លាក់ទេហើយបើយើងនិយាយអំពីធម្មជាតិវិញធម្មជាតិបង្កើតយើងមកគឺមានកលែងឲ្យយើងលាក់ជាពិសេសឲ្យយើងលាក់នៅអារម្មណ៍ឲ្យយើងលាក់នៅការគិតបើសិនជាប្តីរបស់នារីនារីឃើញអារម្មណ៍របស់នារីនារីហ្នឹងងាប់ហើយពេលខ្លះអារម្មណ៍របស់នារីមិនល្អចំពោះប្តីហើយចំណែកឯបុរសវិញក៏ដូចគ្នាដែរបុរសជាច្រើនដែលលាក់នារីដែលលាក់នារីដែលមានគំនិតខូចចំពោះនារីមិនថាបុរសជាសង្សារមិនថាជាបុរសអ្នកដតីមិនថាជាប្តី
បរោះខ្លះលក្ខស្រីលក្ខខ្សែក្តីស្រឡាញ់លក្ខស្នេហាលក្ខលុយលក្ខចំពោះប្រពន្ធលក្ខចំពោះកូនបរោះខ្លះគ្រាន់តែឃើញនារីហ្នឹងក្បួចមាត់ក្បួចកថាចង់បានខ្លួនប្រាណរបស់នាងហីបរោះជាសង្សារខ្លះហ្នឹងគឺថាបោកបឆោតនារីឬបោកបឆោតសង្សាររបស់ខ្លួនហ្នឹងទៅកន្លែងសម្ងាត់ទៅកន្លែងស្ងាត់ដើម្បីលួចទ្រព្យសម្បត្តិឬក៏ដើម្បីចាប់រំលោភអីចឹងទៅហើយបើនិយាយអំពីបរោះជាប្តីប្រពន្ធវិញជាប្តីរបស់នារីវិញបរោះខ្លះប្រពន្ធនៅមុខហ្នឹងខ្លួនមើលឃើញស្រីស្អាតក្នុងអារម្មណ៍លួចស្រឡាញ់ភ្លាមតែប្រពន្ធអត់ដឹងទេចឹងបើធម្មជាតិបង្កើតមកឲ្យប្រពន្ធមើលឃើញអារម្មណ៍ដែលមាននៅក្នុងសាច់ឈាមរបស់ប្តីនេះដែលមាននៅក្នុងភ្នែកដែលមាននៅក្នុងមុខមាត់នេះឬក៏ដែលមាននៅក្នុងចិត្តនេះដែលមាននៅក្នុងក្បាលរបស់ប្តីហ្នឹងប្រហែលជាគ្រួសារនឹងរោគសេចក្តីសុខមិនបានទេដោយសារថាប្រពន្ធមើលឃើញអំពីចំណុចអាក្រក់អាក្រក់ឬអាក្រក់អាក្រក់អារម្មណ៍អាក្រក់អាក្រក់ការគិតអាក្រក់អាក្រក់របស់ប្តីឬក៏របស់បុរសមួយវិញទៀតសម្ព័ន្ធភាពមិត្តភក្តិខ្លះមុននឹងបានគ្នាជាមិត្តភក្តិមុននឹងត្រូវរើជាមួយគ្នាមុននឹងសហការគ្នាគឺបានគិតអវិជ្ជមានចំពោះគ្នាអាចស្អប់គ្នាអាចខឹងគ្នាអាចធ្លាប់គុំគួនជាមួយគ្នាទៀតផងអារម្មណ៍ទាំងអស់ការគិតទាំងអស់នេះប្រសិនបើវាមិនមែនជាការសម្ងាត់មនុស្សឃើញទាំងអស់គ្នានោះប្រហែលជាយើងមិនអាចធ្វើឲ្យសត្រូវខ្លះឬក៏សត្រូវខ្លះជាមិត្តឬក៏ចំនួនខ្លះខ្លាយទៅជាមិត្តភាពវិញបានទេឬក៏យើងមិនអាចផ្សព្វផ្សាវិញបានទេនៅគំនិតអាក្រក់ទាំងឡាយនោះអញ្ចឹងបងប្អូនសាក់គិតមើលថាធម្មជាតិបានបង្កើតយើងមកដោយឲ្យកន្លែងដែលយើងត្រូវលាក់ឲ្យយើងលាក់សូម្បីតែរូបរាងកាយរបស់យើងរាល់ថ្ងៃនេះយើងលាក់គ្នាតើតើការលាក់នឹងជារឿងខុសច្បាប់ដែរឬទេឧទាហរណ៍ថារូបរាងកាយរបស់យើងនេះបើយើងស្រាតអស់ទៅយ៉ាងម៉េចយើងស្រាតអស់ទៅវាក្រក់ណាឬក៏វាមិនល្អមើលចឹងទៅហើយចុះបើយើងស្រាតហើយដើរទីងណងទីងណងសួរថាតើវាអាក្រក់យ៉ាងម៉េចចឹងការលាក់នឹងវាអាក្រក់ដែរឬទេការលាក់នឹងវាបញ្ជាក់ថាខូចដែរឬទេយើងលាក់អារម្មណ៍យើងលាក់ការគិតយើងលាក់តិចនិចយុទ្ធសាស្ត្រយើងលាក់រាងកាយយើងស្លៀកពាក់រាល់ថ្ងៃនេះដើម្បីលាក់នៅគេខ្មាស់របស់យើងក្នុងចេតនាមួយដែលល្អអញ្ចឹងការដែលគេរកស៊ីពេលខ្លះគេលាក់រូបមន្តពេលខ្លះគេលាក់ប្រភពនៃផលិតផលពេលខ្លះគេលាក់វិធីធ្វើពេលខ្លះគេលាក់របៀបធ្វើពេលខ្លះគេលាក់នៅផលចំណេញពេលខ្លះគេលាក់នៅការសម្ងាត់តើវាជារឿងខុសច្បាប់ដែរឬទេឥឡូវបងប្អូនមើលថារូបមន្ត KFC បងប្អូនដឹងទេហើយគេលាក់ទេហើយបងប្អូនចង់ដឹងទេតើគេលាក់នឹងគេខុសទេហើយយើងទៅសួរ KFC ដាក់ណាសាច់មាត់បំពងនឹងផ្សំពីអីខ្លះហ្នឹងគេគ្រាន់តែប្រាប់ថាផ្សំពីសារធាតុផ្សំ11មុខតែគេប្រាប់យើងអស់ទេថ្នាំខ្លះក៏គេលាក់សារធាតុដែរដូច្នេះតើការលាក់បែបហ្នឹងបងប្អូនយល់ថាម៉េចខ្ញុំមិនឆ្លើយថាខុសឬត្រូវទេប៉ុន្តែបើសិនជាការលាក់នោះក្នុងចេតនាល្អมันមានផលប៉ះពាល់ខ្ញុំថាការលាក់នោះមិនមែនជារឿងអាក្រក់ទេពីព្រោះតែធម្មជាតិក៏បង្កើតមកឲ្យយើងលាក់ចឹងការរកស៊ីសម្រាប់អ្នកដែលលាក់ក្នុងចេតនាអាក្រក់យើងបានដឹងហើយអ្នកលាក់ក្នុងចេតនាអាក្រក់គឺជាការលាក់មួយអានឹងគេមិនហៅថាលាក់ទេគឺលួចគេហៅថាបន្លំលួចបឆោតឬក៏កុហកឬក៏ខំយកអ្វីៗមកបិទបាំងនៅចំណុចអាក្រក់អាក្រក់ដើម្បីបន្លំគេឲ្យល្អដល់តែពេលការលាក់រឿងរ៉ាវលាក់រូបមន្តលាក់ប្រភពលាក់សារធាតុក្នុងការធ្វើអាជីវកម្មវាគឺជាការលាក់ដើម្បីការពារនៅសិទ្ធិការពារនៅសមិទ្ធផលរបស់ខ្លួនដើម្បីទទួលបាននៅផលប្រយោជន៍អំពីការខិតខំប្រឹងប្រែងដូច្នេះហើយបានជាគេការពារកម្មសិទ្ធិបញ្ញាឲ្យយើងហើយគេលាក់មិនត្រឹមតែគេលាក់ទេគេថែមទាំង
ជួយចាប់យើងទៀតប្រសិនបើអ្នកណាមួយទៅលួចធ្វើអាកម្មសិទ្ធិបញ្ញារបស់យើងនោះហើយនៅពេលដែលយើងផលិតបានទំនិញយកមកលក់យើងផលិតទំនិញយកមកលក់គឺយើងលក់ប្រយោជន៍ទៅដល់មនុស្សជាតិឬទៅដល់អតិថិជនហើយការដែលអតិថិជនចំណាយលុយទិញឬចំណាយរបស់របរដែលមានតម្លៃរបស់គាត់មកដោះដូរយកទំនិញរបស់យើងគឺបានសេចក្តីថាគាត់មកដោះដូរយកផលប្រយោជន៍ហើយផលប្រយោជន៍ដែលគាត់នឹងយកទៅនោះគឺជាផលប្រយោជន៍លើសលប់ពីអ្វីដែលគាត់ចំណាយនិយាយឲ្យស្រួលស្ដាប់គឺថាអ្វីដែលគាត់ចំណាយទិញយើងនេះគឺទិញយកផលប្រយោជន៍ហើយការចំណាយក្នុងការទិញយកផលប្រយោជន៍នោះគឺយកផលប្រយោជន៍យកទៅបង្កើតផលប្រយោជន៍លើសពីអ្វីដែលគាត់បានចំណាយបើយ៉ាងដូច្នេះបានសេចក្តីថាយើងរកស៊ីដើម្បីបង្កើតផលប្រយោជន៍ដល់មនុស្សជាតិបើអញ្ចឹងតើវាខុសដែរឬទេបើគ្រាន់តែយើងលាក់នៅការពិតមួយចំនួនរក្សានៅការពិតមួយចំនួនដែលយើងមិនបង្ហាញអំពីប្រភេទប្រភពវិធីរូបមន្តនិងដំណើរការមួយចំនួននៃអាជីវកម្មខ្ញុំថាបើយើងរកផលប្រយោជន៍ឬក៏បង្កើតអាជីវកម្មដែលមានផលប្រយោជន៍សម្រាប់មនុស្សជាតិវាមិនមែនជារឿងអាក្រក់ទេអញ្ចឹងអ្នករកស៊ីទាំងឡាយណាដែលអាចបង្កើតផលប្រយោជន៍ឲ្យមនុស្សជាតិមិនមែនជាអ្នកអាក្រក់ទេផ្ទុយទៅវិញអ្នករកស៊ីទាំងឡាយណាដែលបំភ្លេចបំផ្លាញលួចបន្លំកັບកេងកៃបំបត្តិផលប្រយោជន៍របស់អ្នកដតីរបស់មនុស្សជាតិអ្នករកស៊ីនោះគឺជាអ្នករកស៊ីខូចឬក៏អ្នករកស៊ីទុច្ចរិតបាទលោកអ្នកយល់ថាមានប្រយោជន៍ជួយ share បើមានសំណួរចូល comment បើចង់រៀន call 017 3037